កាប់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 អើយស្អីទៀតអីកន្ទុយម៉ែ រត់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 តែគ្នាចុយម្រាយហ៎មកទៀតហីតតតអូយស្អីគេទៀតហីអូម៉ែស្អីគេចុយស្អីគេមកទៀតហីរត់រត់ចុយម្រាយអូយបពងហ្គេមឈួតហីយើយ ខ្ញុំគិតថាយើងគូម៉ាញ់ចុះក្រោមចឹងណានេះយើងអូយអូយអូយ shit អេអេ what the fuck? អើគេវាយងាប់បាត់ណាស្អីគេអើគាត់ចូលលេងាប់បាត់ចុយ ជំរាបសួរនិងសួស្តីទៅកាន់អ្នកទាំងអស់គ្នាជួយជាមួយនឹងខ្ញុំសារជាថ្មីទៀតហើយដែលថ្ងៃនេះដែរខ្ញុំនឹងមកធ្វើលេងជាមួយនឹង game Minecraft ហើយយើងនឹងធ្វើការដាក់ជាមួយនឹង mod ខ្មោចសម្រាប់លេងនឹងអញ្ចឹងណាអ្នកគ្នាOK មុនចូលដល់វីដេអូសូមឲ្យអ្នកទាំងអស់គ្នាជួយចុច like និង subscribe ជាមួយនឹងវីដេអូនេះម្នាក់មួយផងដើម្បីឲ្យជាការលើកទឹកចិត្តដល់ខ្ញុំបាទហើយឥឡូវនេះយើងចូលទៅកាន់វីដេអូយើងតែម្ដងទៅOK ជាដំបូងមានអីទេ Minecraft មានតែកាប់ឈើឯងតែសំខាន់គេឲ្យសភៅឲ្យគេមកនេះនេះឥឡូវធ្វើការមើលមើលសភៅអូលឺស្លេងអី Oh my god សំខាន់នេះគេណានេះ item quick start អីនេះ pet គេនេះ setting confirm មក OK setting success update OK ឥឡូវយើងធ្វើការវាយដើមឈើយើងមុនមកព្រោះហ្គេមចូលមកគ្មានអីក្រៅកាប់ឈើហើយយើងឥឡូវធ្វើការកាប់ដើមឈើកាប់អីមក OK បន្ទាប់ពីកាប់ដើមឈើហើយឥឡូវយើងធ្វើការផលិតជាមួយនឹង crafting table OK នេះ crafting table បន្ទាប់ពីផលិត crafting table យើងមកធ្វើការផលិតជាមួយនឹង stick ហើយយើងបង្កើតមួយ pickaxe មួយហើយនឹងបន្ថែមមួយសិនមក OK ហើយឲ្យកាប់ចោលសិនគ្នា OK ឥឡូវឲ្យកាប់ដើមឈើកាប់អីទៅឈើថែមណានេះព្រោះយើងខ្លាចពេលនេះOK យើងគិតថាឈើយើងយកប៉ុណ្ណឹងបានហើយឥឡូវទៅកែកាប់ជ្រុកយកសាច់ដើម្បីទុកបរិភោគសិនទៅនេះយើងអើយតែតិចទៀតហ្នឹងខ្មោចចេញហ្នឹងយើងចុយយ៉ាជុំតាណាប្រូ ហើយបន្ទាប់ពីបានកាប់សាច់បានបន្តិចបន្តួចគឺខ្ញុំមានអារម្មណ៍ថា clear មែនតើហើយការ clear នេះដែរគឺថាខ្ញុំនឹងធ្វើការជីកចោះទៅក្រោមដើម្បីទៅរកជាមួយនឹងថ្មហើយផលិតរបស់កម្ដៅសាច់អីចឹងណាអ្នកគ្នា OK ដូចជាមិនឃើញទេហើយទៅក្រោមយើងកាប់ថ្មកាប់អីទៅធ្វើរបស់អញ្ចឹងនេះ តបពីកាប់ថ្មបានបន្តិចហើយខ្ញុំនឹងធ្វើការផលិតជាមួយនឹង crafting table ដើម្បីធ្វើប្រដាប់ចម្អិនអាហារអញ្ចឹងណាអ្នកគ្នា ផលិតជាមួយនឹងpickaxe ដែកអីអីហ្នឹងណានេះចុយមិនដាក់ប្រឡត់ចេញវត្តនិយាយវិញផលិតដាវទុកមួយថៅអូ pickaxe ហើយមកលើផលិត pickaxe ណៃហើយហើយយើងធ្វើម៉ាញ់យកនេះថែមដើម្បីយកនេះដុត AC អេអូជួប iron ណានេះយើងអូអូហេមែនតើថាជួប iron ដល់ម៉ាញ់ម៉ាញ់ជួប iron ណាOK មែនតែមួយទេពីរតែម៉ាញ់យកឡើងមកបីហ្នឹងងាប់ហើយ បន្ទាប់ពីបាន iron ហើយខ្ញុំធ្វើការដុតវា ងាប់ហើយឥឡូវធ្វើការផលិតជាមួយនេះសិនបីទុកដុតសាច់និងដុតរបស់ញ៉ាំសិនមកដុតសាច់ iron ហើយខ្ញុំយើងដុតតាមក្រោយទៅធ្វើការដាក់ឈើដុត OK ហើយបន្ទាប់ពីដុតជាមួយនឹង iron និងសាច់ហើយគឺយើងធ្វើការឡើងទៅលើទាំងអស់គ្នាទៅហើយបន្ទាប់ពីការឡើងមកដល់លើនេះហើយគឺខ្ញុំនឹងធ្វើការដើរឆ្ពោះទៅមុខទៀតដើម្បី explore នៅកន្លែងផ្សេងៗទៀត លក់អីស្រួលរត់អីចឹងណាតែឥឡូវយើងធ្វើអូអូ what the fuck ស្អីគេ ហើយនៅកន្លែងនេះដែរគឺខ្ញុំក៏បានរត់ព្រោះខ្ញុំបានលឺនៅសំឡេងអាក្រក់មួយ ណានេះជួយណានេះជួយអីគេមិញអានអត់តន់មើលអត់តន់មើលអត់តន់អូយអូ shit man អូមិនទៅមិនងាប់អីអូទៅទៀតវាមកហើយនេះយើងជួយអូយនេះមកបុកពុះហើយអូលើកត្រាក់មកអូអូ shit អូ លេងទៅការហែទៅមកសិនណានេះយើងអត់មិនម៉ែយើងជួបវាទេជួបអត់ជួបអត់កុំអាមកឡើងជួយ creeper អី នៅពេលដែលកំពុងតែហែហែកិច្ចពីវានឹងគឺខ្ញុំបានឃើញនៅកន្លែងនេះមួយដែលយើងអាចដាក់ជាមួយនឹងប្លុកអីផលិតជាមួយនឹងទូកអីបានអញ្ចឹងណាអ្នកគ្នាដល់ពេលដែរហើយខ្ញុំក៏បានឈប់ហើយខ្ញុំក៏ធ្វើការផលិតជាមួយនឹងទូកតែម្ដងទៅអ្នកគ្នា okay។ ហើយយើងផលិតផលិតនេះសិនអ្នកនេះផលិតអីជីសិនទុកជីអូសលេងចេញមកបុកពោះវើយកុំតន់មកមើលអូនងាប់បងបាត់ណា នៅត្រង់កន្លែងនេះខ្ញុំក៏មានអារម្មណ៍ថាភ័យភ័យខ្លះដែរហើយព្រោះអីនៅលើសំឡេងបែបបែបហ្នឹងគឺខ្ញុំអត់ងាយជួបទេគឺខ្ញុំមានអារម្មណ៍ថាខ្លាចមែនតើព្រោះអីខ្ញុំជាមនុស្សខ្លាចខ្មោច។ Okay តោះដាក់ទុកជីដាក់ទុកជីដាក់ទុកជីយើងនៅលើទឹកចោលអីណាយើងវាមកណាអេតែសកម្មតនេះមិនភ្លឺជួយជួយជួយមែនហើយតោះឥឡូវយើងការជីទុកអស់នេះអូ shit អូគេវាយមិញងាប់តែអឺអឺអូអូម៉ែអូអូអូជួយជួយមកជួយហាត់ដីឥឡូវធ្វើការញ៉ាំបដៅជាបណ្ដាហើយណាគ្នាខ្ញុំហ៊ានតោះហ៊ានឡើងលើអូខ្យល់ខ្យល់ខ្យល់ជួអូ មកដល់ទស្សនភាពបែបនេះខ្ញុំមានអារម្មណ៍ថាពិបាកចិត្តខ្លាំងមែនតើហើយក៏បកពោះណាស់ដែរ អូអូមិនងឹតហើយអេអេជួយអូអូស្អីគេផមកអូ shit oh my god oh my god ជួយជួយគ្នាជួយអូយគេផមកវិញ នៅពេលនោះដែរខ្ញុំធ្វើការជិះឆ្វែកតាមនឹងមើលព្រោះខ្ញុំមិនហ៊ានចោះទៅលើដីទេព្រោះអីខ្ញុំខ្លាចខ្ញុំជួបវាព្រោះអីឥឡូវហ្នឹងយើងអត់មានជាមួយនឹងអាវុធអីល្អល្អការដើម្បីការពារខ្លួនពីវានោះទេអញ្ចឹងអីខ្ញុំមានតែត្រូវការជិះនៅលើទូកបដាបដាសិន។ អេជួយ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 អើយណែបានទុកយកអីយើងជួយតែកាន់អត់ឃើញវាតែមិញចេញមកបៃតងបៃតងមិញចុងភាំងដែរយើងមកផែមកផាស៊ីវជួយមកអាំអីទៅទៀតមិនភ្លឺវាចាក់សាក់ចូលជីកទូកនេះណាឡើយតែការជីទៅមុខទៀតនេះអូយកើទៀតមកដល់កន្លែងនេះកើអឺរឹកងឹតអេកំតណាអូយអូយឆាប់ជួយអូអូយងឹតទៀតហីអូយស្អីគេតែមើលអត់ឃើញអើយ ហើយកំពុងតែជិះជិះហ្នឹងខ្ញុំមានអារម្មណ៍ថាបើសិនជាខ្ញុំអត់ចោះពីលើទូកដើម្បីចោះទៅដីទេខ្ញុំប្រកាសថាវីដេអូរបស់ខ្ញុំគឺមិនល្អមើលនោះទេអញ្ចឹងហើយខ្ញុំនឹងធ្វើការចោះពីលើទូកតែម្ដងទៅ។ អង្គើហ្នឹងកុំឲ្យគេថាយើងអន់ណានេះតោះយើងអេទៅគេផងឡប់ចៃមកទៀតហ่ะលឺសលេងហ្នឹងទៀតតែវាមិនចាញ់មកឆ្ងល់អូនោះស្អីគេពីលើនោះនេះគេអូតោះលើធ្វើការឡើងទៅលើនេះអូវាយអីយកចៃមក ខ្ញុំគិតថាយើងគូម៉ាញ់ចុះក្រោមសិនណានេះយើងអូយអូយអូយ shit អេអេ what the fuck អឺគេវាយងាប់បាត់ណាស្អីគេអឺគាត់ចូលលេងាប់បាត់ចុយ។